បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍คลิปនេះយើងដល់មេរៀនទី15ហើយមេរៀននេះយើងនឹងរៀនអំពីអក្សរលនិងអក្សរអបាទសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននៅខ្លឹមសារមេរៀនពេញលេញសម្រាប់ជួយបង្រៀនបំពន់ដល់កូនហើយបងប្អូនថ្មីសូមជួយចុច Subscribe Channel មួយផងឬក៏បងប្អូនអាច Share នៅលើបណ្ដាញសង្គម Facebook របស់បងប្អូនបាទសូមឲ្យកូនបើកសៀវភៅភាសាខ្មែរថ្នាក់ទី1មេរៀនទី15ត្រង់ទំព័រទី19វគ្គដំបូងគឺវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនជាគំរូឲ្យកូនស្ដាប់អញ្ចឹងតោះយើងអានមេរៀនឲ្យកូនស្ដាប់ទាំងអស់គ្នាលអាឡាលអេឡេលអេឡៃលអេឡេលអឺលើលអឡកលអូឡូលអ៊ូលួលអាឡាលអឺលឺលអេលេបើយើងដូរទៅតួអក្សរអអេអេអអែអែអអៃអៃអអោអោអអៅអៅអអ៊ំអ៊ំអអំអំអអាំអាំអអាស់អាស់អអោសអោសអអេសអេសអអោះអោះបាទយើងអានពាក្យមួយព្យាង្គឡូអ៊ំអូយើងអានពាក្យពីរព្យាង្គទៀតកៃឡាសំឡីលេះឡោះកៅអីអំបោះអាហារបាទយើងអានរបស់ចៅអាំដើរលេះលោះសុខាការអំបោះបាទយើងអានពាក្យតាមរូបភាពកៃឡាកៅអីឡអាអំបោះ
bà đã vẽ này cho vẽ dương thơ vẽ này dương an hỏi nôm con an chỉ mùi phong ta nôm con dương an phong lo lo a la lo e lẽ lo ai lấy lo lợ lo lơ lo lọ lo ô lô lo ô lúa lo a la lo lứa lo e lê o e o ai o ai o ao o ông o om o am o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  lô ông ô cây là xăm lầy lê là cao ấy ba a ha chào đa lẹ là sọ kha ca ba cây là cao ấy lo ba bà đã vẽ này cho vẽ nệ thờ vẽ này xôm tục ở con an mê riêng được luôn ấy tỏ bảo con trếm hãy chấp đáng
បាទវគ្គរៀនអានយើងចប់ហើយសង្ឃឹមថាកូនយើងចេះអានមេរៀនគ្រប់គ្នាអញ្ចឹងយើងចូលវគ្គបន្ទាប់ហ្នឹងគឺវគ្គរៀនសរសេរបាទយើងសង្កេតមើលទាំងអស់គ្នាចលនាសរសេរអក្សរលនៅខាងស្ដាំនេះយើងមើលអក្សរលនេះចលនាទី1ទី2ទី3ទី4និងទី5ហើយនេះទី6នៅនេះទី7ទី8ទី9ហើយនឹងទី10អញ្ចឹងយើងឃើញថាអក្សរលមាន10ចលនាអញ្ចឹងតោះយើងនាំកូនយើងរៀនសរសេរអក្សរលទាំងអស់គ្នាចលនាទី1យើងគូបន្តិតត្រង់ពីលើចុះក្រោមបន្តិចមកហើយចលនាទី2យើងគូខ្សែកោងបន្តមកខាងស្ដាំចលនាទី3យើងគូបន្តិតត្រង់បន្តឡើងទៅលើបាទចលនាទី4យើងគូខ្សែកោងគួចមកខាងស្ដាំរួចវិតមកខាងឆ្វេងចលនាទី5យើងគូខ្សែកោងវិតទៅខាងឆ្វេងរួចវិតមកខាងស្ដាំវិញបាទដល់ត្រង់នេះយើងដកដីសឬខ្មៅដៃចេញមកយើងដាក់នៅខាងក្រោមបាទចលនាទី6យើងគូខ្សែកោងគួចវិតមកខាងស្ដាំបន្តិចចលនាទី7យើងគូបន្តិតត្រង់បន្តពីលើចុះមកក្រោមចលនាទី8យើងគូបន្តិតត្រេតឡើងខាងស្ដាំរួចត្រេតចុះខាងស្ដាំវិញចលនាទី9យើងគូបន្តិតត្រង់បន្តឡើងទៅលើបាទហើយចលនាទី10យើងគូបន្តិតត្រេតមកខាងឆ្វេងបន្តិចរួចកាច់ត្រេតទៅខាងស្ដាំនិងត្រេតចុះខាងស្ដាំបន្តិចបានអញ្ចឹងហើយ10ចលនានេះបានជាអក្សរលបាទយើងតទៅអក្សរអមួយទៀតបាទយើងមើលទាំងអស់គ្នាអក្សរអមាន8ចលនានេះចលនាទី1ចលនាទី2ចលនាទី3ហើយចលនាទី4ចលនាទី5ចលនាទី6ហើយចលនាទី7នេះគូសកណ្ដាលបាទអញ្ចឹងតោះយើងនាំកូនរៀនសរសេរអក្សរអទាំងអស់គ្នាបាទហើយចលនាទី1យើងគូសខ្សែកោងគួចហើយវិតមកខាងស្ដាំបន្តិចចលនាទី2យើងគូបន្តិតត្រង់បន្តឡើងទៅលើបាទហើយចលនាទី3យើងគូបន្តិតត្រេតមកខាងឆ្វេងនិងត្រេតឡើងខាងស្ដាំរួចកាច់ត្រេតចុះខាងស្ដាំបន្តិចបាទហើយចលនាទី4យើងគូសខ្សែកោងគួចវិតមកខាងស្ដាំចលនាទី5យើងគូបន្តិតត្រង់បន្តឡើងទៅលើបាទហើយចលនាទី6យើងគូបន្តិតត្រេតឡើងខាងឆ្វេងនិងត្រេតឡើងខាងស្ដាំរួចត្រេតចុះខាងស្ដាំបន្តិចបាទយើងដកដីសឬខ្មៅដៃចេញមកដាក់នៅចំកណ្ដាលចលនាទី7យើងគូបន្តិតដេកពីឆ្វេងមកស្ដាំបាទអញ្ចឹងឲ្យ7ចលនានេះបានជាអក្សរអបាទហើយមេរៀនអានសរសេរអក្សរលនិងអយើងចប់ត្រឹមនឹងឯងហើយផ្សេងជាអ្នកពួកអក៏យើងអស់ត្រឹមអក្សរអដែរអញ្ចឹងមេរៀនបន្ទាប់យើងនឹងរំលឹកផ្សេងជាអ្នកពួកអទាំងអស់សារឡើងវិញបាទសូមអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ